កូនឯងពីរនាក់ហ្នឹងដាច់ខាត់គឺមិនអាចរៀបការជាមួយគ្នាហ្មងកូនទៅដល់អាយុវាទៅឡើងភ្នំហើយមកឲ្យកូនកាវាងាប់កូនអស់ហើយអត់ទេដាច់ខាត់កូនពីរនាក់ហ្នឹងមិនអាចរៀបការជាមួយគ្នាហ្មងអឺបងប្រុសស្រីកុំបែងបាក់ខ្ញុំអីណាព្រោះឲ្យខ្ញុំជាមួយមីអូនខ្ញុំបានស្រឡាញ់គ្នាអូនពូយកស្រោបមួយយកស្រោបអីយកស្រោបហ៎តែកូនពីរនាក់ហ្នឹងដាច់ខាត់គឺការមិនបានហ្មងឥឡូវឯងប្រាប់មូលហេតុមកថាមិនការមិនបានវាការមិនបានទេមកនឹងខ្ញុំការជាមួយឯងហ្នឹងខ្ញុំបានជ្រុលជ្រួសជាមួយលបងក្រូចហ្នឹងទៅហើយមែនអីអូយតែអត់អត់អីទេវាមិនមែនបងប្អូនទេហេមិនថាមែនបងប្អូនមិនបងប្អូនអីមិនអូយខ្ញុំប្រាប់ថាមិនមែនបងប្អូនមែនហើយមែនបងប្អូនមិនហ៎នោះកូនខ្ញុំហើយនេះមិនកូនហ្នឹងឯងខ្ញុំប្រាប់ថាមិនមែនទេមែនអីមិនព្រោះអីមុននឹងខ្ញុំមករៀបការជាមួយឯងហ្នឹងអញខ្ញុំក៏បានជ្រលជ្រោះជាមួយជាមួយអីអ្នកជ្រលជ្រោះជាមួយលបងនោះដែរអីកំងលបងហោមយកអពន់មកវាមកទៅនិយាយត្រឡប់ឥឡូវរឿងរបស់ពុកម៉ែទាំងសងខាងទុកម្ដុំសិនទៅព្រោះអីខ្ញុំជាមួយមីអូនខ្ញុំបានជ្រលជ្រោះជាមួយគ្នាបាត់ហើយហ្នឹងកាហ្មងទៅទៅបាញ់រំលឹករឿងចាស់ហើយចឹងកាទៅក្មេងៗវាអញ្ចឹងនិយាយចូលទាំងពូចហ៎បើចឹងហើយឈប់គិតមកកាអាចូលកាវាផុតពូចមកអាកូនចៅចង្រៃពួកឯងបានធ្វើខុសកន្លងប្របីនេះយើងនឹងកាច់ពួកឯងឈប់សិនឯងមិនអាចកាច់គេបានទេមិនកាច់មិនបានជាកូនចៅរបស់ខ្ញុំមិនមែនជាកូនរបស់ឯងទេមុនមកខ្ញុំមករៀបការជាមួយឯងខ្ញុំបានឈលឈោះជាមួយលបងខ្នងហើយទៅកាច់ពួកគេទៅអីបើសិនជាកូនយើងហ្នឹងមកបើចង់កាច់មកកាច់អាចារ្យអូយ